ទស្សនិកជនជាទីមេត្រីជាបន្តទៅទីនេះសម្ងងវត្តអារម្មណ៍ទស្សនិកជនមកតទៅជ្រាបជាមួយនឹងស្ថានភាពកូវីដ -19 នៅក្នុងប្រទេសថៃវិញម្ដងដោយក្នុងខ្នងរយៈពេល24ម៉ោងកន្លងទៅនេះក្រសួងសុខាភិបាលថៃបានរាយការណ៍ពីការរកឃើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន7000អ្នកនិងអ្នកជំងឺ62អ្នកបានស្លាប់នៅក្នុងរបាយការណ៍នេះថ្ងៃពុធសប្តាហ៍នេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានថៃបង់កព ក្រសួងសុខាភិបាលថៃនៅថ្ងៃពុតិទី10ខែវិច្ឆិកាឆ្នាំ2021បានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីថ្មីចំនួន6978ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានថៃបង់កោផុសក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីខាងលើអ្នកជំងឺចំនួន62នាក់បន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន7600 97អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាក់ចញពីមន្ទីរពេទ្យក្រៅជាសះស្បើយគូបញ្ជាក់ថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន1,958,9473ករណីក្នុងនោះមានអ្នកស្លាប់ចំនួន19,826អ្នកនិងអ្នកជាសះស្បើយឡើងវិញសរុបចំនួន1,873,184អ្នកកិត្តិត្រឹមពេលនេះថៃបានចាក់វ៉ាក់សាំងបង្ការ Covid-19 940ចំនួន81.34លានដុល្លារក្នុងនោះប្រជាជន34.44លាននាក់បានទទួលការចាក់គ្រុបដូបរិយメコンឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយメコンឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ